អាយដាមឆាយៀនទទួលប្រមងារជាទីប្រឹក្សាផ្ទាល់សម្ដេចព្រះអភិសរិយសកុនធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសមណ្ឌិតប៊ូគ្រីព័រមេនីឧបត្ថម្ភដោយ ជម្រាប សួរ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ថ្ងៃ នេះ ក្រុម ហ៊ុន ថ្នាំ លាប តេជោ ស៊ី យើង ខ្ញុំ សូម ណែនាំ ថ្នាំ លាប ដែល មាន គុណ ភាព ខ្ពស់ មិន ងាយ ហើរ ពណ៌ ជាប់ បាន យូរ និង ជា បច្ចេក វិទ្យា ចុង ក្រោយ បង្អស់ របស់ ប្រទេស ម៉ាឡេស៊ី នោះ គឺ ផលិតផល ថ្នាំ លាប ម៉ាក យោ ស៊ី ដូច្នេះ សម្រាប់ លោកអ្នក ដែល មាន ចំណាប់ អារម្មណ៍ ឬ ចង់ ដឹង ព័ត៌មាន បន្ថែម អាច ទំនាក់ ទំនង តាម រយៈ លេខ ទូរស័ព្ទ 0638750555 0985750555 0785750555កាលពីថ្ងៃទី7ខែឧសភាឆ្នាំ2022នេះឯកឧត្តមឆាយៀនអគ្គនាយកក្រុមហ៊ុន KB Real Estate ត្រូវបានតែងតាំងក្រុមងារជាទីប្រឹក្សាផ្ទាល់សម្ដេចព្រះអភិសរិយសកុនធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះប្រធានគណៈសង្ឃនាយកនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសដល់មហាអ្នកខត្រិតឧត្តមឧត្តមថ្លៃថ្លាប្រកបដោយសទ្ធាជ្រះថ្លានិងក្តីសោមនស្សរីករាយក្រៃលែងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចព្រះអភិសរិយសកុនធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតប៊ូគ្រីព្រះអង្គបានប្រទាននៅព្រះអវាទដល់ឯកឧត្តមឆាយៀននិងលោកជំទាវពុទ្ធសាសនូបត្ថម្ភក៏ដូចជាសកុននិងពុទ្ធបរិស័ទឲ្យចូលរួមជ្រុំជ្រែងកុំថ្កើងដើរតាមលំអានព្រះពុទ្ធសាសនាដើម្បីបានជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់ខ្លួនយើងផងដល់សង្គមជាតិផងនិងកូនចៅខ្មែរតទៅអនាគតផងនេះឱកាសនោះដែរឯកឧត្តមទទួលបាននៅទឹកចិត្តជ្រះថ្លានិងសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះវត្តមានព្រះសង្ឃលោកអាចារ្យគណៈកម្មការឯកឧត្តមលោកជំទាវនិងប្រជាពុទ្ធបរិស័ទរួមសាមគ្គីគ្នាធ្វើបុណ្យទានជាពិសេសឯកឧត្តមនិងលោកជំទាវដែលមានទឹកចិត្តសោមនស្សរីករាយយ៉ាងពន់ពេកចំពោះទឹកប្រទេសដ៏បវរថ្លៃថ្លារបស់សម្ដេចព្រះអភិសរិយសកុនធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាហើយបានថ្វាយប្រគេនគ្រឿងឧបភោគបរិភោគនិងចតុបច្ច័យមួយចំនួនផងដែរតាំងនាមឯកឧត្តមឆាយៀននិងលោកជំទាវជាពុទ្ធសាសនូបត្ថម្ភមួយរូបសូមឧទ្ទិសមហាបុណ្យកុសលថ្វាយចំពោះព្រះរាជវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីព្រះញាតិវង្សានុវង្សគ្រប់ព្រះអង្គជាពិសេសសូមថ្វាយមហាព្រះកុសលថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជបូរណភាពទឹកដីឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋសូមព្រះរាជញាណក្ខន្ធព្រះអង្គបានយាងទៅកាន់ឋានសួគ៌សោយសុគតិភពកំបីឃ្លៀងឃ្លាតឡើយនិងសូមលើកហត្ថាប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជាពុទ្ធបរិស័ទគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចចាកផុតពីរោគាភិជាធិអន្តរាយផ្សេងៗដោយអានុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីព្រះនាមកិរណីទេវីសូមជួយថែរក្សាការពារភិបាលប្រោះព្រំវវសួស្តីស្រីវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈរកទទួលទានមានបានគ្រប់ក្រុមគូសាជាងនេះទៅទៀតឯកឧត្តមឆាយៀននិងលោកជំទាវសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមមានសាមគ្គីភាពភាតរាភាពចេះជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមថែរក្សាការពារព្រះពុទ្ធសាសនាកេរដំណែលបព្វបរោះដូនតានិងកសាងមហានគរដ៏បវរមួយនេះឲ្យបានរុងរឿងឋិតថេរជាកាលជានិច្ចនិរន្តររៀងទៅជាចុងក្រោយឯកឧត្តមក៏សូមអរគុណសន្តិភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតឆ្លៀវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យមានការរីកចម្រើនទាំងពុទ្ធចក្រអាណាចក្រពីខ្ញុំបាទកែរដ្ឋាទូទស្សន៍អនឡាញ TNM ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេជោស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើរពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាក យោស៊ីឱកាសពិសេសឱកាសពិសេសក្រុមហ៊ុនថ្នាំលាបយោស៊ីបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីកំពុងត្រូវការបន្ថែមដំណាំចែកចាយប្រចាំតំបន់ទីច្រើនទៀត
Đối với này, xâm lập lúc này, đại mình chung nạp bà rõ, rồi chẳng đất bọn mình mất thám, ác tùm nẹ tùm nông tạm rồi dạy lệch từ rửa sáp. Xôn học sập rạm bấy, pram pi rồi hát sập, pram rồi hát sập rạm. Xôn cả sập rạm bấy, pram pi rồi hát sập, pram rồi hát sập rạm. Xôn chật sập rạm bấy, pram pi rồi hát sập, pram rồi hát sập rạm. Telegram, xôn chật sập rạm pi, chật sập rạm muối, kê rê pram. Xôn đọc, cài sập, cài sập rạm muối, xài sập rạm muối. Facebook page, Yossi Cambodia. Rồi lúc này, anh tùm nẹ tùm nông tạm bằng đa xa khá đại nơi chật kê hạ thàn lục nét bông phần. Cảm ơn thân nằm điệp tè Yossi, con nộp hiệp phố đồng lại xóm rùm.